អស់ចិត្តនៅខ្ញុំពីមុនណាខ្ញុំធ្លាប់ខុសបើស្រឡាញ់គេកំទុកគេចោលនឹងអត់តាស្រឡាញ់គេទុកគេចោលគេដាញ់យើងឯណាគេឲ្យយើងតាណាទៅទៅអញ្ចឹងហ៎មែនអត់ខ្ញុំខុសហើយមែនទេខ្ញុំខុសហើយត្រូវអត់ខុសប៉ុណ្ណាធ្វើដៃមើលពូខុសហើយមែនទេអញ្ចឹងមីងអ្នកត្រូវទៅអត់បើមីងត្រូវមែនហូបទាំងអស់គ្នាមួយទៀតមកហើយមានដឹងថាមីងខ្ញុំអ្នកណាគេអត់អ្នកណាគេអ្នកណាគេអ្នកណាគេអូគាត់ទៅហៅគាត់លឺឈ្មោះបន្តិចបានគាត់បានគាត់ចាញ់មកអ្នកណាគេម្ដងទៀតបាទអរគុណបាទលើកដៃតាមចង្វាក់ភ្លេងទាំងអស់គ្នាបាទជប់ដាញ់ឯងបងតាណាទៀតហ៎ប្របាក់តាមតាមពីមិញដល់កំពង់សោមអូគាត់ជាទាសភ្លើងមកជាអីផងរត់តាមមិនចង់ងាប់ពេលរត់កិច្ចពីគាត់កាត់កំពង់ស្ពឺដែរតើបាទ
កាត់កំបុងស្ពឺដែរតាបងប្អូនអ្នកកំបុងស្ពឺពេលឃើញមិនព្រមខោប្រាប់ខ្ញុំផងចាហ្នឹងហើយហើយនៅតាមរហូតគេទៀតតាមមកទៀតថ្ងៃក្រោយបើខឹងបើសិនគាត់រត់ចោលខ្ញុំបោះតាម Facebook ចឹងខលមកខ្ញុំណាខ្ញុំឲ្យលេខទូរស័ព្ទណាគេលួចខលប្រាប់ខ្ញុំខឹងភ្លាមទុកឲ្យតស៊ូខ្លួនឯងចឹងហ៎តែឥឡូវតស៊ូបានសម្រេចហើយឥឡូវគេរៀនយល់ពីគ្នាហើយមែនទេចាអរគុណដែលបានយល់អរគុណដែលបានខ្វាយខ្វល់អញ្ចឹងមានតែមនុស្សពីរនាក់ស្រឡាញ់គ្នាត្រូវតែចេះរៀនយល់ពីគ្នាបាទអត់អន់ឲ្យគ្នាបាទកុំយល់តែចិត្តខ្លួនឯងចាហើយក៏ជប់ធ្វើអារម្មណ៍ដូចកូនក្មេងដែរមានពេលខ្លះមនុស្សយើងក៏មានការអន់ចិត្តដូចកូនក្មេងដែរមែនអត់បងប្អូនចាពួកអីយើងអង្គុយរង់ចាំមនុស្សម្នាក់ដែលយើងស្រឡាញ់យើងតែងតែមានលួចអន់ចិត្តដែរនៅពេលណាដែលគាត់អត់ខ្វាយខ្វល់ពីយើងនៅពេលណាដែលគាត់គិតពីរឿងអីផ្សេងច្រើនជាងយើងធំជាងយើងតែមែនទេចង់ប្រាប់ថាធ្វើអ្វីគ្រប់បែបយ៉ាងទាំងអស់ដើម្បីអូនណាខំប្រឹងធ្វើការជុំការទៅភ្លេចបាយពេលទឹកដើម្បីណាគេដើម្បីក្រុមគ្រួសារមិនអញ្ចឹងមែនអត់មែនអត់ឲ្យបងកញ្ញាលើកទៅឲ្យបងរៀបអត់ឲ្យកញ្ញាអោសុនកញ្ញាលើកទៅឲ្យឆោនបានរៀបអត់ឲ្យអត់នេះណាឲ្យគាត់លើកដៃមកធ្វើជាសាក់សីសុខសំរេងហូរទាំងអស់គ្នាម្ដងទៀតមកអរគុណបាទអរគុណបាទឥឡូវនឹងលើកលែងហើយលើកលែងហើយឥឡូវយើងសប្បាយម្ដងហើយចា៎នំបងប្អូនរួមម្ដងតែកុំបាយនឹងមកលើកលែងគ្នានៅកំពង់ស្ពឺតែម្ដងបងប្អូនថ្ងៃនឹងលើកជើងគាត់ណាខ្លាំងណាស់មែនអត់បងតែតែក៏ប៉ិនមនុស្សស្រីក៏ត្រូវការឲ្យមនុស្សប្រុសមានចិត្តរឹងប៉ឹងក្នុងការជ្រុំជ្រែងក្រុមគ្រួសារហើយនឹងធ្វើឲ្យគ្រប់យ៉ាងដើម្បីក្រុមគ្រួសារអូនឯងកុំប្រច័នច្រើនពេកទាំងអត់អត់ទេអត់ប្រច័នទេកុំប្រច័នច្រើនពេកសំខាន់រហូតលុយឲ្យច្រើនច្រើនយកលុយឲ្យច្រើនណាបើលុយឲ្យច្រើនយកមកអូនយកឲ្យអូនសំលុយទិញពេជ្រឲ្យអូនពាក់ទៅឯងនាំអូនដើរលេងជុំវិញផែនដីបាទចង់ដើរលេងចង់ដើរលេងជូនបានអត់ជូនបានតើចង់ទៅណាខ្លះបាទអត់លុយផងតើមានលុយហ៎ឥឡូវអត់លុយផងធ្វើមកទៅមានពីណាគេមានលុយខ្ញុំសុំខ្ចីតិចមកមានអត់500កវ៉ាន់ណា500ក៏ដល់អីជុំសិនចង់បានលុយមែនខ្ញុំទិញអូអ៊ីឈីទិញតែមួយកេះហ៎បានឆ្នោតដាក់ត្រូវម៉ូតូនិងទូរស័ព្ទខ្ញុំទិញមួយកេះដែរតាអូលកុយនៅគេនៅតាខ្ញុំដាក់ដែរតាខ្ញុំដាក់ដែរអញ្ចឹងទីទៀតបងបានលុយហើយហ្នឹងហើយអញ្ចឹងខ្ញុំជូនដើរលេងដល់ដើរលេងម៉ូតូបងអូអ៊ីឈីហ្នឹងហើយបាទទៅទៅតាដើរលេងទាំងអស់គ្នាណាបងបងស្រឡាញ់អូនបងស្រឡាញ់មិនដឹងអីហើយវិញអូន
ត្រូវចុះវិញអត់ទេ បាទអត់ទេ
អរិញ្ញាបញ្ញាជូនដល់បងប្អូនទាំងអស់គ្នាដែលគាត់ធ្វើការសំណូមពរបញ្ញាជូនបងប្អូនអ្នកគាំទ្រទាំងអស់ដែលគាត់តែងតែស្រឡាញ់និងគាំទ្រដល់យើងខ្ញុំទាំងពីរនាក់ហើយគាត់តែងតែចង់ឲ្យច្រៀងរួមគ្នាអញ្ចឹងក្នុងថ្ងៃនេះគឺបានបកស្រាយនៅបាត់រៀនយល់ពីគ្នាចា៎ពីព្រោះយើងទៅតែចេញនៅ full MV ចា៎ចា៎បានមើលនៅបានមើលនៅ VCD ចិត្តចាញ់ណាហើយសំខាន់យល់គ្នានៅយល់ហើយយល់តិចតិចយល់ហើយអ្ហាពីកំភ្លៀងយល់ហើយយល់ហើយពីកំភ្លៀងយល់តិចតិចដាក់តែ3កំភ្លៀងទៅយល់ខ្លាំងហ្មងចាតែឥឡូវជូនលោកខាន់សាន់រីបាទជួយអានេះជូនសាក់ខ្វែងទៀតអេគេទៅបោះបលឯងមកនឹងដល់ស្ដាយឲ្យខ្វែងដៃគ្នាទៀតហុចស្មើអញ្ចឹងមកក៏អត់បានសុំឲ្យលំអៀងពេលខាងនេះរៀនយល់ពីគ្នាយើងរៀនខ្វែងពីគ្នាបាទអូខេឥឡូវបងប្អូនណាមានតែបតោអូឈីតោះលើកបាទលើកទាំងអស់គ្នាជាមួយនឹងត្រាគេជួយអាយដលរបស់យើងអូមានគូជាតាទេបាទអរគុណចាយេបាទបងបងបងអូខេតោះសាក់ទៅលើកដាច់ទៅកុំមើលណាកុំតន់មើលខ្ញុំមើលកុំបាត់សើមើលមុខបលកំដៅតែខ្ញុំអមុលអញ្ចឹងណាអូឆ្ងាញ់អត់មកហើយណាអត់មើលចង់និយាយដបនៅដៃម្ចាស់គេណែទេប៉ុនបងបលហើយបងមូលអត់ញាក់សាច់ណអត់ទៀតបាទជំរាបជូនបងប្អូនចាយើងនៅការជួបជុំបន្តទៀតគឺតារាកិត្តិយសទាំងអស់នឹងជុំគ្នាចាហើយច្រៀងជុំគ្នារួមជុំគ្នាបងប្អូនទាំងអស់គ្នារួមអត់រួមណាព្រោះថាអនុស្សាវរីយ៍នៅក្នុងរាត្រីនេះពីតែបេតង OH ចាអរគុណអ្នកទាំងពីរមានអីចង់និយាយទៅកាន់ទស្សនិកជនអរគុណខ្ញុំបាទអរគុណដល់បងប្អូននៅទីរួមខេត្តកំពង់ស្ពឺទាំងអស់គ្នាដែលបានស្រឡាញ់និងគាំទ្រចិត្តខ្ញុំបាទអរគុណដល់ម្ចាស់កាដូបាទបងប្អូនដែលបានធ្វើជាពេញផោមជាមួយនឹងរូបថតចង់ប្រាប់ថាឆនសវណ្ណរាជស្រឡាញ់អ្នកទាំងអស់គ្នា I love you ចង់ប្រាប់ថាឆនសវណ្ណរាជនិងអរសុគន្ធកញ្ញាស្រឡាញ់អ្នកទាំងអស់គ្នា I love you I love you so much ស្ដាយតែយើងអត់តោកគេមែនទេថ្ងៃនេះបងប្អូនគាត់ប្រដងកាគមត្រក៏ដូចជាសំលេងគមត្រខ្លួនខ្ញុំស្មោះខ្លាចគេលួចប្រូជេញយោយបងបលអត់បានទេបងបលអត់បានទេប្រូនេះប្រូថ្មីផ្សេងមកមិនបងបលអត់ដាក់ម៉ៃទៅញាប់ពេកធ្វើតែដៃទៅនិយាយថាម៉េចចាកញ្ញាអរគុណចាសម្រាប់នេះខ្ញុំអរគុណនៅការគមត្រនៅការស្រឡាញ់របស់បងប្អូនទាំងអស់គ្នាក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនមិត្តយុវវ័យទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់គ្រប់ក្រុមគ្រួសារធ្វើដំណើរទីចិត្តទីឆ្ងាយប្រកបដោយសុខនិងសុវត្ថិភាពគ្រប់គ្រប់គ្នាចា៎ឡើងចេះបើស្រឡាញ់បងប្អូនដល់ថ្នាក់ហ្នឹងឲ្យផ្ដល់សំណាងជូនទៅដល់បងប្អូនរង្វាន់ធំតែម្ដងទៅដល់ចា៎ទីត្រូវធ្វើការចាប់រង្វាន់ម៉ូតូ Zoom X ចំនួន2បងប្អូនចា៎សូមជួយក្រុមការងារយកឆ្នាំប្រកាសវេទិកាសូមជម្រាបជូនដល់អ្នកដែលត្រូវគឺទទួលលើឆាកបើសិនយ៉ាងឃើញទេចាប់ទុកជាមួយគ្នាចាំជឿវាការស្ដាយក្រោយណានៅផ្ទះទាំងអស់គ្នាហើយយើងនៅជ្រៀងរួមគ្នារួមជុំគ្នាបាទអូខេអូខេឥឡូវសុំជ័យបាទកញ្ញាអស្ចារ្យកញ្ញាបាទសូមការចាប់ពុតវល់យឺតយឺតគីឡូចូលរបស់ខ្ញុំមិនដល់ហើយរបស់ខ្ញុំកប់ទៅណាបាត់ហើយលោកបីដង368
ស្លឹកទេញ៉ាំស្លឹកទៀតអូយ
អស់ហើយអស់បានបានប៉ះដៃប៉ះជើងអត់ឲ្យចាំសងសឹកចាំសងសឹកអត់ឲ្យចាំសងសឹកអត់ទេអូអរគុណដល់អ្នកដែលជួយមកជួយដើម្បីរំសេងផងដែរណាសូមអរគុណបាទអរគុណអរគុណបាទប្រសិនសិនដែរជួយដល់សារាកិត្តិយសមួយឥឡូវនេះយើងរកឃើញហើយអ្នក